លោកមានកាត់អីអត់ទេនឹងខ្ញុំអីទេមិនហើយបានធូរទេមិនអីទេអរគុណហើយនេះទូរស័ព្ទលោកបើអញ្ចឹងខ្ញុំទៅមុនហើយនាងតាមពិតទៅនាងគឺជាបុគ្គលិកនៅក្នុងក្រុមហ៊ុនដែលគូសាការរបស់ខ្ញុំសោះមិនចាស់គេបើប្រាក់ខែយើងហើយហេតុអីបានប្រាក់ខែខ្ញុំបានតែ2000លោកប្រធានណែប្រាក់ខែខ្ញុំបើនាងមានរឿងអ្វីទៅអូហ្វីសរបស់ខ្ញុំដើម្បីនិយាយគ្នាលោកប្រធានក្រែងប្រាក់ខែខ្ញុំបាន5000មានទេខ្ញុំប្រាប់នាងតាមត្រង់ទៅចុះឥឡូវនេះអត្រាក្រុមហ៊ុនកំពុងធ្លាក់ចុះនាងយកប៉ុណ្ណឹងសិនចុះណាលោកប្រធានតែអ្នកហត់កោនៅខាងក្រៅឥឡូវនេះក៏បានប្រាក់ខែប៉ុណ្ណឹងដែរអូត្រូវហើយឥឡូវនេះខ្ញុំមានគម្រោងមួយចង់ឲ្យនាងធ្វើតើនាងចង់ធ្វើទេគម្រោងនេះតម្លៃ50000ចាំបានខ្ញុំនឹងធ្វើលោកឈិនយើងមិនច្បាស់ពីគម្រោងនេះទេដូចជានាងនេះតើលោកអាចគិតថានាងធ្វើបានទេខ្ញុំគ្មានបំណងថានាងអាចធ្វើបាននៅគម្រោងនេះទេដោយសារតែមីងរបស់នាងសូមអង្វរខ្ញុំម្ដងហើយម្ដងទៀតទើបខ្ញុំឲ្យនាងធ្វើវាទៅមីងនេះយប់នេះខ្ញុំត្រូវទៅចូលរួមកម្មវិធីជប់លៀងនាងទៅយកក្មួយនៅសាលាប៉ុន្តែខ្ញុំត្រូវទៅសេហ្វេងក្រុមនៅថ្ងៃស្អែកខ្ញុំមិនខ្វល់ទេយ៉ាងណានាងត្រូវទៅធ្វើវាចាលោកប្រធានអាឡូយេស្រានៅអូហ្វីសខ្ញុំម្ដងមកចាបានមក8កន្លះហើយសួស្តីខ្ញុំមកពីក្រុមហ៊ុនគឺជានាងគឺលោកអរគុណសន្តិខ្ញុំលើថានាងប្រកែកណាស្វាគមន៍មកការក្រុមហ៊ុនរបស់យើងណែប្រាក់ខែរបស់នាងគឺ50000អរគុណលោកគូដែលពេញចិត្តតែកម្រងនេះខ្ញុំធ្វើឲ្យលោកពូរបស់ខ្ញុំទេអូតែពិតបែបនេះទេអរគុណនាងអរគុណហើយអូក្មួយស្រីល្អរបស់ពូឯងពិតជាអាចធ្វើបានមែនល្អណាស់មីលីខំបន្តទៀតលោកពូប្រាក់រង្វាន់នេះអូប្រាក់រង្វាន់អីតែលោកប្រធានថាកម្រងនេះនឹងឲ្យ50000ជំនួយកលនិយាយប្រាប់នេះទៅនេះតាមហត្ថលេខានៅលើកម្រងនេះកម្រងមួយនេះគឺជារបស់លោកឈិនមិនមែនជារបស់នាងទេតែនេះខ្ញុំគឺជាអ្នកធ្វើច្បាស់ណាស់តែនាងគឺជាកូនចៅរបស់ខ្ញុំទេបានខ្ញុំឈប់ធ្វើការនៅក្រុមហ៊ុននេះហើយមិនយូរទេក្រុមហ៊ុននេះនឹងដួលរលំហើយនាងលោកប្រធានចូលកម្រងនេះវិញធ្វើមិនទៅកម្រងនេះទុកខ្ញុំដែលចាប់ការដោយផ្ទាល់ខ្លួនឯងចុះអាឡូលោកគូលោកឈិនលើកនេះបានបញ្ចុះចែកទៀតក្រុមហ៊ុនរបស់យើងពិតជាដួលរលំមែនតើហើយខ្ញុំគិតថាកម្រងនេះប្រកាសជាគេយកបានលោកគូកម្រងនេះខ្ញុំបាក់កាយសម្រួលរួចរាល់ហើយមកលោកទៅញ៉ាំអាហារពេលល្ងាចជាមួយគ្នាទៅមើលកម្រងមួយនេះសុំទោសផងកម្រងនេះគឺខ្ញុំបានទទួលពីមីលីរ៉េមីលីនេះនាងគឺជាអ្នកធ្វើកម្រងខ្ញុំមីលីឥឡូវនេះនាងធ្វើការនៅ Fashion Group ឯងមីងរបស់នាងបានសូមវល់ខ្ញុំឲ្យខ្ញុំយកនាងចូលមកធ្វើការនាងបានយកប្រយោជន៍ខ្លួនឯងណែក្មួយពួកយើងក្រែងជាគ្រួសារគ្នាតើតែលោកឈិនទុកខ្ញុំជាគ្រួសារមែនទេសេហ្វេងក្រុមមិនសហការជាមួយមនុស្សមិនស្មោះត្រង់ទេនាងរំលោភលើកិច្ចសន្យាហើយដែរខ្ញុំរំលោភលើកិច្ចសន្យាបែបណាទៅលោកឈិន